قال الإمام النووي رحمه الله عن أبي حمزة عن أنس بن مالك رضي الله عنه خادم رسول الله صلى الله عليه وسلم أن النبي صلى الله عليه وسلم قال لا يؤمن أحدكم حتى يحب لأخيه ما يحب لنفسه رواه البخاري ومسلم. Niki hadith tidak baik, ini hadith 40 Nawawiyah dari pecah melang dari Imam An-Nawawi rahimahullah ta'ala an. Dan yang neng leg yang masuk sa sepanjang tengah ni nak nong pewili ni. Wici hadith mui dari riwayat dari sahabat menek cuma Anas bin Malik dari cinek pemerah rupa Rasulullah sallallahu alaihi wasallam. Kod ban bencik prabtha Rasulullah sallallahu alaihi wasallam ban mikrasatha la yu'minu ahadukum hatta yuhibba li akhihi ma yuhibbu li nafsihi. Min tha bakul na ko dai ni pu na mon ton min iman mon ton min chumnue da min lakana peing leing no te tol tae ke salanh chao man lo oi bong boun robos kot doich da ke salanh chao man lo samrap samrap khun aing vi che hadith muoy che kol ka da tok te dai kol ka samkhan nei knong sasana islam dai chumruing yeung che na islam keu min ka salanh khnie ruh nei keu cheh chuoy khnie nei knong ka tamnak tamnong គឺ ហាក់ ដូច ជា ធ្លុង មួយ ហាក់ ដូច ជា សង្គម មួយ ហាក់ ដូច ជា ខ្លួន ប្រាណ តែ មួយ វា ជា ហាដីស មួយ ដែល មាន លក្ខណៈ សំខាន់ ចឹង រសូល បាន ជាក់ ប្រាប់ ថា ឡា យុមីនុ អហាដុគុម មាន ន័យ ថា បុគ្គល ណា ក៏ ដោយ នៃ ពួក អ្នក មិន តាន់ មាន អ៊ីម៉ាន់ ទេ កន្លែង នេះ គឺ សួរ ថា តើ បដិសេធ អ៊ីម៉ាន់ ទាំង ស្រុង ឬ ក៏ បដិសេធ ភាព ពេញលេញ នៃ អ៊ីម៉ាន់ ប្រសិន បើ យើង វិនិច្ឆ័យ មើល ទៅ លើ ការ បក ស្រាយ របស់ អ៊ុលម៉ា ពាក់ព័ន្ធ នឹង ហាដីស នេះ គឺ គាត់ សត តែ ចង្អល់ បង្ហាញ ប្រាប់ ថា ការ បដិសេធ នៅ ក្នុង ហាដីស នេះ គឺ បដិសេធ ភាព ពេញលេញ នៃ អ៊ីម៉ាន់ មិនមែន បដិសេធ ឧសូល ឬ ក៏ គ្រឹះ នៃ អ៊ីម៉ាន់ នោះទេ អញ្ចឹង ហាដីស នេះ គឺ មាន ន័យ ថា មិនមាន អ៊ីម៉ាន់ ពេញលេញ ទេ មិនមាន ជំនឿ ពេញលេញ នោះទេ អញ្ចឹង ហាដីស ផ្សេង បើ យើង មិនដឹង មាន ហាដីស មួយ ទៀត នៅ ក្នុង ដារីវិយ៉ាត ដោយ អ៊ីម៉ាម អះម៉ាត់ រ៉ៃម៉ាឡោះ la yablughu 'abdun haqiqata al-iman hatta yuhibba lin-nas ma yuhibbu لنفسه من الخير منيتها ខ្ញុំ របស់ អល់ឡោះ ស្មាល់ឡា គឺ មិន អាច ឈាន ដល់ អ៊ីម៉ាន់ ដែល មាន លក្ខណៈ ពិត ប្រកប ពេញ លេញ នោះ ទេ តើ តែ គាត់ ស្រឡាញ់ ចង់ បាន ល្អ សម្រាប់ មនុស្ស ដូច ដែល គាត់ ស្រឡាញ់ ចង់ បាន ល្អ សម្រាប់ ខ្លួន ឯង ដែរ អញ្ចឹង ហាឌីស មួយ នេះ ដែល រិវាយត ដោយ អ៊ីម៉ាម អះម៉ាត់ នេះ គឺ ជា ហាឌីស មួយ ដែល បក ស្រាយ អត្តន័យ នៅ ក្នុង ហាឌីស ដែល យើង កំពុង សិក្សា គឺ ហាឌីស អានាស បិន ម៉ាលិក រ៉ៃម៉ាឡោះ ការ បដិសេធ អ៊ីម៉ាន់ នៅ ក្នុង អ៊ីស្លាម គឺ មាន លក្ខណៈ 3 ជា សំខាន់ ទី 1 ការ បដិសេធ ឧសូល អ៊ីម៉ាន់ មាន ន័យ ថា បដិសេធ អ៊ីម៉ាន់ ទាំង ស្រុង តែ ម្ដង មាន ន័យ ថា នៅ ពេល ដែល យើង និយាយ ថា គ្មាន អ៊ីម៉ាន់ មាន ន័យ ថា អ្នក ហ្នឹង គឺ គ្មាន ទាំង ស្រុង សូម្បី តែ បន្តិច នៅ ក្នុង ខ្លួន គាត់ តែ ម្ដង ដូច ជា អល់ឡោះ ស្មូលា បាន បញ្ជាក់ ប្រាប់ នៅ ក្នុង កូរ៉ាន ថា فَلَا وَرَبِّكَ لَا يُؤْمِنُونَ حَتَّى يُحَكِّمُوكَ فِيمَا شَجَرَ بَيْنَهُمْ ثُمَّ لَا يَجِدُوا فِي أَنفُسِهِمْ حَرَجًا مِّمَّا قَضَيْتَ وَيُسَلِّمُوا تَسْلِيمًا មាន ន័យ ថា ស្បត់ នឹង ម្ចាស់ របស់ អ្នក ពួកគេ មិនធាន់ មាន អ៊ីម៉ាន់ មិនធាន់ មាន ជំនឿ ទេ លុះ ត្រា តែ ពួក គេ រក អ្នក ដើម្បី កាត់ ក្តី នៅ ពេល ដែល ពួក គាត់ មាន ចំនួន ហើយ ក្រោយ ពេល ដែល អ្នក កាត់ ក្តី ហើយ គឺ لَا يَجِدُوا فِي أَنفُسِهِمْ حَرَجًا مِّمَّا قَضَيْتَ នៅ ក្នុង ខ្លួន របស់ គាត់ គឺ អត់ មាន ការ ចង្អៀត ចង្អល់ អត់ មាន ការ មិន ពេញ ចិត្ត ទេ وَيُسَلِّمُوا تَسْلِيمًا ហើយ គាត់ ទទួល យក តាម ការ សម្រេច ក្តី របស់ អ្នក អញ្ចឹង នៅ ក្នុង បញ្ហា ទី 1 នៃ ការ បដិសេធ អ៊ីម៉ាន់ នៅ ក្នុង សាសនា អ៊ីស្លាម គឺ បដិសេធ អ៊ីម៉ាន់ ទាំង ស្រុង នៅ ពេល ណា ដែល វា អាច កើត ឡើង ករណី នេះ នៅ ពេល ដែល វា បាត់ បង់ រូបគុណ អ៊ីម៉ាន់ នៅ ពេល ដែល វា បាត់ បង់ រូបគុណ អ៊ីម៉ាន់ អញ្ចឹង ករណី នេះ វា នឹង ធ្វើ ឲ្យ អ៊ីម៉ាន់ របស់ បុគ្គល ម្នាក់ គឺ បាត់ បង់ ទាំង ស្រុង តែ ម្ដង ទី 2 ការ បដិសេធ អ៊ីម៉ាន់ ដែល មាន លក្ខណៈ វ៉ាជិប ការ បដិសេធ អ៊ីម៉ាន់ ដែល ពេញ លេញ ដែល ជា លក្ខណៈ វ៉ាជិប ឧទាហរណ៍ ដូច ជា ហាឌីស ដែល រ៉ាស៊ូលឡោះ ṣallallāhu alayhi wa sallam បាន ជាក់ ប្រាប់ ថា wallahi la yu'min មាន ន័យ ថា ស្បត់ នឹង អល់ឡោះ ṣallā មិន មាន អ៊ីម៉ាន់ ទេ wallahi la yu'min មាន ន័យ ថា ស្បត់ នឹង អល់ឡោះ ṣallā មិន មាន អ៊ីម៉ាន់ ទេ ពេល នឹង គេ សួរ រ៉ាស៊ូលឡោះ ṣallallāhu alayhi wa sallam ថា ណា រ៉ាស៊ូលឡោះ បាន ជាក់ ប្រាប់ ថា alladhī la ya'man jārahu bawā'iqah មាន ន័យ ថា អ្នក ដែល មិន ផ្ដល់ សុវត្ថិ ភាព ដល់ អ្នក ជិត ខាង របស់ គាត់ អំពី ប្រការ អាក្រក់ របស់ គាត់ អញ្ចឹង ការ បដិសេធ កន្លែង នេះ គឺ បដិសេធ ភាព ពេញ លេញ នៃ អ៊ីម៉ាន់ ដែល មាន លក្ខណៈ វ៉ាជិប បដិសេធ ភាព ពេញ លេញ នៃ អ៊ីម៉ាន់ ដែល មាន លក្ខណៈ វ៉ាជិប ដល់ ហើយ ការ បដិសេធ អ៊ីម៉ាន់ ជា ប្រភេទ ទី 3 គឺ ប៉ា ការ បដិសេធ អ៊ីម៉ាន់ ដែល ពេញ លេញ ជា លក្ខណៈ សុន្នត ជា លក្ខណៈ សុន្នត គឺ ហាឌីស ដែល យើង កំពុង តែ សិក្សា នេះ ហាឌីស la yu'minu ahadukum hatta yuhibba li akhihi ma yuhibbu li nafsihi
មានន័យថាបុគ្គលគ្រប់រូបនៃពួកអ្នកមិនតាល់មានអ៊ីម៉ានមិនតាល់មានជំនឿដែលមានលក្ខណៈពេញលេញនោះទេអញ្ចឹងជំនឿពេញលេញកាលនេះគឺជាលក្ខណៈស៊ុនណាត់ដែលបុគ្គលម្នាក់គាត់ចង់ឲ្យឈានដល់កម្រិតកំពូលកម្រិតខ្ពស់បំផុតនៃអ៊ីម៉ានគឺតតែគាត់ស្រឡាញ់ចង់បានល្អសម្រាប់បងប្អូនរបស់គាត់ដូចប្រការល្អដែលគាត់ស្រឡាញ់ចង់បានសម្រាប់ខ្លួនឯងអញ្ចឹងសួរថាតើអ្វីជាអ៊ីម៉ាននៅក្នុងសាសនាអ៊ីស្ល
ការទទួលស្គាល់ដល់ឡៃអ៊ីម៉ាននៅក្នុងសាសនាអ៊ីស្លាមគឺគេសំដៅទៅលើការជឿដែលកើតមាននៅក្នុងចិត្តហើយពាក្យសម្ដីដែលយើងនិយាយដោយអណ្តាតអំពីអ្វីដែលជាជំនឿនៅក្នុងចិត្តរបស់យើងហើយនឹងទី3ការអនុវត្តដោយទង្វើនិងកាយវិការរបស់យើងអញ្ចឹងបានជាអ៊ុលម៉ាអ៊ីស្លាមគាត់បានឲ្យនិយមន័យអ៊ីម៉ានថាកោលុំបិលលីសានវ៉ាតាកាដុំបិលជានានវ៉ាអាមលុំបិលអរកានវ៉ាលជាវ៉ារិះមានន័យថាអ៊ីម៉ានគឺជាពាក្យសម្ដីដែលនិយាយដោយមាត់ហើយនឹងជំនឿដែលកើតមាននៅក្នុងចិត្តរបស់គាត់ហើយនឹងជាទង្វើដែលធ្វើដោយកាយវិការហើយនឹងអវយវៈរបស់គាត់ដែលធ្វើដោយអវយវៈនៅខ្លួនប្រាណរបស់គាត់ទាំងមូលអញ្ចឹងអ៊ីម៉ានដែលមានលក្ខណៈពេញលេញគឺតតែមាន3នឹងតតែមាន3នឹងបុគ្គលខ្លះគាត់អះអាងថាគាត់ជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានាហូវតាឡាប៉ុន្តែគាត់អត់ហ៊ាននិយាយខាងក្រៅថាគាត់ជាអ្នកអ៊ីស្លាមឬគាត់ជាអ្នកមានអ៊ីម៉ានសួរថាតើអ៊ីម៉ានរបស់គាត់មានលក្ខណៈយ៉ាងម៉េចកណ្ដីនេះពាក់ព័ន្ធនឹងជំនឿរបស់គាត់អញ្ចឹងដូចផ្អែកលើនិយមន័យដែលអ៊ុលម៉ាអ៊ីស្លាមបានបញ្ជាក់ប្រាប់គឺតតែបំពេញលក្ខខណ្ឌនឹង3នឹងទើបក្លាយទៅជាអ្នកដែលមានអ៊ីម៉ានមានន័យថាក្នុងចិត្តជឿអណ្ដាតក៏ហ៊ាននិយាយហើយនឹងទង្វើក៏ត្រូវអនុវត្តអ្នកខ្លះក៏ថាគាត់ជាអ្នកអ៊ីស្លាមប៉ុន្តែគាត់អត់សម្យ៉ាងគាត់អត់បួសគាត់អត់ហ្សាកាតគាត់អត់ធ្វើហីសួរថាតើគាត់ជាអ្នកដែលមានអ៊ីម៉ានឬអត់នៅក្នុងសាសនាអ៊ីស្លាមគាត់ជាអ្នកមានអ៊ីម៉ានឬអត់នៅក្នុងសាសនាអ៊ីស្លាមឬក៏អ្នកខ្លះគាត់ថាអ៊ីម៉ានគឺជាជំនឿនៅក្នុងចិត្តអញ្ចឹងគាត់គ្រាន់តែអ៊ីម៉ាននៅក្នុងចិត្តគ្រប់គ្រាន់ហើយមិនចាំបាច់ត្រូវការធ្វើនៅខាងក្រៅទេករណីនេះប្រសិនបើអ៊ីម៉ាននៅក្នុងចិត្តរបស់គាត់មានលក្ខណៈត្រឹមត្រូវពិតប្រាកដចិត្តរបស់គាត់នឹងជំរុញឲ្យគាត់ហ៊ាននិយាយនឹងមាត់ហើយចិត្តរបស់គាត់នេះក៏នឹងជំរុញឲ្យគាត់អនុវត្តនៅអ្វីដែលចិត្តរបស់គាត់គិតគឺកាយវិការខាងក្រៅរបស់គាត់ដូច Hadith ដែលយើងបានសិក្សារួចរស្មីបានបញ្ជាក់ប្រាប់ថានៅក្នុងចិត្តមានប្រសាសន៍ដែលមានន័យថានៅក្នុងចិត្តរបស់យើងគឺមានសាច់មួយដុំកាលណាសាច់នោះល្អគឺខ្លួនប្រាណទាំងមូលក៏ល្អដែរមានន័យថាកាលណាក្នុងចិត្តយើងមានអ៊ីម៉ានទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាអាអ៊ីម៉ានដែលមាននៅក្នុងចិត្តនោះវានឹងជំរុញជំនឿដែលមាននៅក្នុងចិត្តនោះវានឹងជំរុញឲ្យខ្លួនប្រាណយើងទាំងមូលគឺអនុវត្តនៅប្រការល្អប៉ុន្តែប្រសិនបើយើងជាអ្នកដែលមានអ៊ីម៉ានអះអាងថាជាអ្នកដែលមានជំនឿជាមួយអល់ឡោះស៊ុបហានាហូវតាឡាហើយយើងមិនបានអនុវត្តនៅប្រការល្អនៅខាងក្រៅដូចជាការប្រតិបត្តិសាឡាតឯផ្សេងៗត្រង់កន្លែងនេះក៏រូបភាពខាងក្រៅដែលយើងមើលឃើញក៏អាចបង្ហាញថាអ៊ីម៉ាននៅក្នុងចិត្តរបស់បុគ្គលម្នាក់នោះក៏មិនមានលក្ខណៈល្អប្រសើរមិនមានលក្ខណៈល្អប្រសើរនោះដែរអញ្ចឹងពាក់ព័ន្ធនឹងអ្នកអ៊ីស្លាមដែលគាត់សាងនៅបាបកម្មធំធំដែលគាត់ប្រព្រឹត្តនៅទង្វើខុសឆ្គងធំធំសួរថាតើឲ្យគេឲ្យឈ្មោះគាត់ជាអ្នកអ៊ីស្លាមឬក៏ជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលមានជំនឿចំពោះអល់ឡោះសុលឡាពាក់ព័ន្ធនឹងបញ្ហានេះគឺសាសនាវិទូអ៊ីស្លាមគឺគាត់មានការខ្វែងយោបល់គ្នាអ្នកខ្លះថាអ្នកដែលមានបាបកម្មសាងបាបកម្មធំអ្នកអ៊ីស្លាមដែលគាត់សាងនៅបាបកម្មធំធំដូចជាការផឹកស្រាដូចជាការស៊ីណាដូចជាការលួចអីផ្សេងៗករណីនេះគេឲ្យឈ្មោះគាត់ថាត្រឹមតែជាអ្នកអ៊ីស្លាមមិនឲ្យឈ្មោះគាត់ត្រឹមតែមិនឲ្យឈ្មោះគាត់ជាអ្នកអ៊ីម៉ានទេប៉ុន្តែមានសាសនាវិទូអ៊ីស្លាមមួយចំនួនទៅថាគាត់ឲ្យឈ្មោះអ្នកនឹងថាជាអ្នកដែលមានអ៊ីម៉ានប៉ុន្តែអ៊ីម៉ានរបស់គាត់ខ្សោយឬអ៊ីម៉ានរបស់គាត់ដែលមិនមានលក្ខណៈពេញលេញអ្នកអ៊ីម៉ានអ្នកដែលមានជំនឿដែលជំនឿរបស់គាត់មានលក្ខណៈខ្សោយហើយគាត់សំអាងលើហាឌីសមួយដែលរ៉ាស៊ូលឡោះ sallallahu alaihi wasallam បានបញ្ជាក់ប្រាប់ថា لا يزني الزاني حين يزني وهو مؤمن ولا يسرق السارق حين يسرق وهو مؤمن រហូតដល់ចប់ហាឌីសមានន័យថាអ្នកដែលមានជំនឿជាមួយអល់ឡោះសុលឡាដែលគាត់ទៅស៊ីណាពេលគាត់ស៊ីណាគឺគាត់ជាអ្នកដែលមានអ៊ីម៉ានដែរប៉ុន្តែគ្រាន់តែអ៊ីម៉ានរបស់គាត់ពេលនោះគឺវាមានលក្ខណៈចុះខ្សោយមានលក្ខណៈទាបមានលក្ខណៈតិចតួចប៉ុន្តែកម្រិតនៃអ៊ីម៉ានគឺមាននៅក្នុងចិត្តរបស់គាត់ដូចគ្នាដែរនៅក្នុងអង្គរសុលឡាបានបញ្ជាក់ប្រាប់ថាចោលដែលលួចអ្នកដែលមានអ៊ីម៉ានអ្នកដែលឥស្លាមគាត់ទៅលួចគេពេលនោះសួរថាគាត់ជាអ្នកដែលមានអ៊ីម៉ានអត់គាត់ដែរជាអ្នកគាត់ក៏ជាអ្នកដែលមានអ៊ីម៉ានដែរប៉ុន្តែក្រន្តាអ៊ីម៉ានរបស់គាត់គឺមានលក្ខណៈខ្សោយអញ្ចឹងសរុបគោលការណ៍នៅក្នុងសាសនាអ៊ីស្លាមជំនឿនៅក្នុងសាសនាអ៊ីស្លាមឬក៏អ៊ីម៉ាននេះគឺចាំបាច់ត្រូវតែកើតមានដោយចិត្ត
ហើយពលនឹងអណ្ដាតហើយនឹងអនុវត្តដោយកាយវិការហើយនៅក្នុងគោលការណ៍អ៊ីស្លាមមួយទៀតដែលអាហ្លុស្នាហ៍វលជាម៉ាគេចាត់ទុកថាអ៊ីម៉ានជំនឿរបស់បុគ្គលម្នាក់អាចកើនឡើងហើយក៏អាចថយចុះដែរចឹងវាកើនឡើងនៅពេលណាកើនឡើងនៅពេលដែលបុគ្គលម្នាក់គឺសាងទង្វើល្អអនុវត្តនៅប្រការល្អផ្សេងផ្សេងទង្វើក៏សពផ្សេងគឺទង្វើនោះគឺនឹងធ្វើឲ្យជំនឿរបស់គាត់មានលក្ខណៈកើនឡើងប៉ុន្តែនៅពេលដែលគាត់សាងបាបកម្មអនុវត្តនៅប្រការមិនល្អផ្សេងផ្សេងជំនឿរបស់គាត់គឺមានលក្ខណៈថយចុះចឹងជំនឿរបស់បុគ្គលម្នាក់មិននៅឋិតថេរមួយកន្លែងទេគឺវាអាចមិននៅនឹងនោមួយកន្លែងទេគឺវាអាចឡើងវាអាចចុះនេះគឺជាគោលជំនឿរួមនៅក្នុងសាសនាអ៊ីស្លាមប្រព័ន្ធនឹងបញ្ហាអ៊ីម៉ានប្រព័ន្ធនឹងបញ្ហាអ៊ីម៉ានចេះរសរបបានបញ្ជាក់ប្រាប់ទៀតថា hatta yuhibba li akhihi ma yuhibbu li nafsihi ចឹងគ្រាទី2រសរប្រាប់ថាមិនទាន់មានអ៊ីម៉ានពេញលេញទេមិនទាន់មានជំនឿពេញលេញនោះទេលុះត្រាតែគាត់ស្រឡាញ់បងប្អូនរបស់គាត់ស្រឡាញ់ចង់បានល្អសម្រាប់បងប្អូនរបស់គាត់ដូចតែគាត់ស្រឡាញ់ចង់បានល្អសម្រាប់ខ្លួនឯងមានន័យថារាល់ប្រការល្អដែលគាត់ចង់បានគាត់ក៏ចង់ឲ្យបងប្អូនរបស់គាត់ជាអ្នកអ៊ីស្លាមគឺទទួលបានប្រការល្អដូចគាត់ដែរអញ្ចឹងហើយរាល់ប្រការអាក្រក់ដែលគាត់មិនចង់ជួបប្រទះគាត់ក៏ចង់ឲ្យបងប្អូនរបស់គាត់មិនជួបប្រទះនៅប្រការនឹងដែរអញ្ចឹងអ្នកដែលមានសិផាតនេះនៅក្នុងខ្លួនគឺគាត់ខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានដែលមានលក្ខណៈពេញលេញហើយគាត់គឺជាអ្នកដែលមានលក្ខណៈល្អប្រសើរនៅក្នុងអ៊ីម៉ានរបស់គាត់អល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់នៅក្នុងកូរអានថាអ៊ីនណាមលមុមីនូនអ៊ីខ្វះមានន័យថាពិតប្រាកដអ្នកដែលមានជំនឿជាមួយអល់ឡោះសម្រាប់ទាំងឡាយគឺជាបងប្អូននឹងគ្នាយើងពិនិត្យមើលអត្ថន័យនៃអាយ៉ាត់នេះអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់ថាអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿគឺជាបងប្អូននឹងគ្នាធម្មតាបងប្អូនគឺតែងស្រឡាញ់បងប្អូនរបស់គាត់ធម្មតាបងប្អូនប្រការល្អដែលគាត់មានគាត់តែងចង់ឲ្យបងប្អូនរបស់គាត់ទទួលបានប្រការនឹងដែរហើយធម្មតាបងប្អូនកាលណាប្រកាសអក្រក់ដែលគាត់មិនចង់ជួបប្រទេសគាត់ចង់មិនចង់ឲ្យបងប្អូនរបស់គាត់ជួបប្រទេសនៅប្រកាសអក្រក់នោះដែរអញ្ចឹងការប្រៀបធៀបរបស់អល់ឡោះសុលានៅក្នុងកូរអានដែលថាអ្នកដែលមានអ៊ីម៉ានគឺដូចជាបងប្អូននឹងគ្នាគឺអត្តន័យវាគឺមានលក្ខណៈប្រហាក់ប្រហែលនឹងហាឌីសដែលយើងកំពុងសិក្សាហើយរសរបានធ្វើការប្រៀបធៀបនៅក្នុងហាឌីសមួយទៀតថាមសាលុលមុអ្មីនីនហ្វីតាវ៉ាឌីហ៊ឹមវ៉ាតារ៉ាហ៊ុមហ៊ីមវ៉ាតាអ៊ូហ្វីហ៊ឹមكمثال الجسد الواحد اذا اشتكى منه عضو تداعى له سائر الجسد بالسهر والحمى من يتها كيف ريب تيب ربيع អ្នកដែលមានអ៊ីម៉ានទៅជាមួយអល់ឡោះសុបានអ្នកដែលមានជំនឿជាមួយអល់ឡោះសុបានក្នុងការភីតាវ៉ាឌីហឹមនៅក្នុងការស្រឡាញ់គ្នារវាងពួកគាត់វ៉តារ៉ាហូមីហឹមនៅក្នុងការអណិតការសន្តោសបណៃគ្នាជាមួយគ្នារវាងពួកគាត់វ៉តាអាទូហ្វីហឹមភីបតុនភ្លុនរវាងពួកគាត់ كمثال الجسد الواحد ដូចជាខ្លួនប្រាណតែមួយإذا اشتكى منه عضو تداعى له سائر الجسد بالسهر والحمى ចឹងរស្លោះប្រៀបធៀបនៅក្នុងហាឌីសនេះអ្នកអ៊ីស្លាមទាំងមូលអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានទាំងមូលគឺដូចជាខ្លួនប្រាណតែមួយនៅក្នុងខ្លួនប្រាណយើងទាំងមូលកាលណាមានអវយវៈណាមួយឈឺគឺឈឺទាំងមូលនៅក្នុងខ្លួនប្រាណយើងតែម្ដងហាក់ដូចជាឈឺទាំងមូលតែម្ដងឧទាហរណ៍ដៃឈឺគឺយើងមានអារម្មណ៍ថាហាក់ដូចជាខ្លួនប្រាណយើងទាំងមូលក៏ឈឺនៅពេលដែលជើងឈឺក៏យើងមានអារម្មណ៍ថាខ្លួនប្រាណយើងទាំងមូលឈឺនៅពេលដែលក្បាលរបស់យើងឈឺក៏ដូចគ្នាអញ្ចឹងការប្រៀបធៀបនេះគឺរបស់រ៉ាស៊ូលសល្លឡោះអាឡៃហ្សាឡាមបង្ហាញពីភាពតែមួយរបស់អ្នកអ៊ីស្លាមហើយនៅក្នុងហាឌីសផ្សេងទៀតដែលរ៉ាស៊ូលសល្លឡោះអាឡៃហ្សាឡាមបានប្រៀបធៀបរវាងអ្នកដែលមានជំនឿជាមួយអល់ឡោះសម្រាប់គឺដូចជាសំណងតែមួយដូចជាសំណងតែមួយដែលវាចងភ្ជាប់គ្នាទៅវិញទៅមកយើងមើលអាគារមួយដែលអាចរឹងមាំបានគឺកើតឡើងសំណងមួយដែលអាចរឹងមាំបានកើតឡើងដោយសារស៊ីម៉ង់កើតឡើងដោយសារដែកកើតឡើងដោយសារខ្សាច់កើតឡើងដោយសារសារធាតុផ្សំផ្សេងៗអញ្ចឹងអាសារធាតុផ្សំនីមួយៗបំពេញតួនាទីរៀងខ្លួនហើយនៅជាមួយគ្នាបំពេញតួនាទីរៀងខ្លួនធ្វើឲ្យសំណងនោះគឺមានលក្ខណៈរឹងមាំអញ្ចឹងអ្នកអ៊ីស្លាមក៏អញ្ចឹងដែរនៅក្នុងសាសនាអ៊ីស្លាមដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្សាឡាមប្រៀបធៀបអ្នកអ៊ីស្លាមគឺដូចជាសំណងតែមួយមានន័យថាអ្នកអ៊ីស្លាមគឺគាត់រស់នៅគឺបំពេញកង្វះខាតបំពេញតួនាទីឲ្យគ្នាទៅវិញទៅមកហើយបំពេញកង្វះខាតឲ្យគ្នាទៅវិញទៅមកដើម្បីឲ្យពួកគាត់មានលក្ខណៈល្អប្រសើរពេញលេញចឹងនេះគឺជាការណែនាំរបស់រ៉ាស៊ូលសល្លឡោះអាឡៃហ៊ីវ៉សាឡាមហើយការដែលយើងស្រឡាញ់ចង់បានឲ្យបងប្អូនរបស់យើងទទួលបានប្រការល្អការដែលយើងមិនពេញចិត្តចង់ឲ្យបងប្អូនរបស់យើងទទួលនៅប្រការអាក្រក់ប្រសិនបើយើងខ្លាចជាមនុស្សដែលមានចិត្តរបៀបនេះយើងគឺជាអ្នកដែលមានមូលហេតុមួយដែលអាចឲ្យយើងចូលសួរគារបស់អល់ឡោះសូឡាចូលឋានសួគ៌របស់អល់ឡោះសូឡាដូចនបីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមបានចែកប្រាប់នៅក្នុងហាឌីសមួយថាមិនហាប់បៃយូហ្សះហ្សាអានិននារវយុដខិលលជនណា
fal tudrikhu maniyuhu maniyatuhu wa huwa yu'minu billahi wal yawmil akhir wa ya'ti ila an-nas ma yuhibbu ay yu'ta ilayh. Hadith riwayat ai Muslim. Mini tha ba kulna hai da kot pen chat chang ai ke bachih kot pi than ru pi naraka rob Allah subhanahu wa ta'ala hai chang ai ke bachou kot te knom surga Allah subhanahu wa ta'ala chou thvo yang na ai pe kot slap thap ne knom chumnam ne da min iman chmua Allah subhanahu wa ta'ala hai ne iman chue ne chmua thngai akhirat hai chou ai kot thvo chmua manuh neu praka na da kot chang ai ke thvo chmua kot ancheng praka lo na da jeung chang ai ke thvo chmua jeung piek samdai lo na ដែលយើងចង់ឲ្យគេនិយាយមកជាមួយយើងយើងត្រូវធ្វើប្រការនោះជាមួយគេហើយរាល់ប្រការអាក្រក់ណាដែលយើងមិនចង់ឲ្យអ្នកដតីធ្វើប៉ះពាល់ដល់យើងពាក្យសម្ដីអាក្រក់ណាដែលយើងមិនចង់ស្ដាប់ឮអំពីអ្នកដតីនិយាយអំពីយើងយើងក៏ត្រូវកុំធ្វើប្រការនោះចំពោះអ្នកដតីដែរសួរថារឿងនេះកើតឡើងនៅពេលណានៅពេលណាទៅយើងទៅអ្នកអ៊ីស្លាមអាចមានចិត្តរបៀបនេះមានន័យថាប្រការល្អដែលគាត់មានគាត់ចង់ឲ្យបងប្អូនរបស់គាត់ចង់ឲ្យអ្នកដតីគឺទទួលបានប្រការនឹងដែរហើយប្រការអាក្រក់ដែលគាត់ជួបប្រទេសដែលគាត់មិនចង់ជួបគាត់ក៏ចង់ឲ្យអ្នកដតីមិនជួបប្រទេសនៅប្រការនឹងដែរសួរថានៅពេលណាដែលអ្នកអ៊ីស្លាមអាចធ្វើអ៊ីចឹងបាននៅពេលដែលគាត់ខ្លាចជាមនុស្សដែលមានចិត្តស្អាតស្អំគ្មានការឈ្នានីសគ្មានអំនួតគ្មានចង់ក្រអឺតក្រទមលើអ្នកដតីអញ្ចឹងនៅពេលដែលចិត្តរបស់គាត់ស្អាតស្អំទើបគាត់អាចខ្លាចជាមនុស្សដែលចង់ឲ្យអ្នកដតីបានល្អដោយខ្លួនព្រោះធម្មតាអ្នកដែលឈ្នានីសនឹងអ្នកដតីគាត់មិនចង់ឲ្យអ្នកដតីបានល្អដោយគាត់ឬលើសគាត់ទេគាត់តែចង់ឲ្យអ្នកដតីគឺមានលក្ខណៈទាបជាងគាត់ឬអន់ជាងគាត់ប៉ុន្តែនៅពេលដែលគាត់ជំរះចិត្តរបស់គាត់ឲ្យមានលក្ខណៈស្អាតស្អំពេលនោះគឺគាត់អាចមានចិត្តមួយទៀតគឺចង់បានប្រការល្អដល់អ្នកដតីចឹងការឈ្នានីសគឺគ្រោះថ្នាក់នៅក្នុងសាសនាអ៊ីស្លាមហើយអលមអ៊ីស្លាមគាត់បានចាត់ទុកថាវាជាបាបកម្មដំបូងគេដែលគេធ្វើទៅជាមួយអល់ឡោះសូលឺដោយសារអ៊ីប្លីសគឺជាអ្នកដែលឈ្នានីសចំពោះឪពុកយើងអាដាមនេះគឺជាបាបកម្មដំបូងគេដែលគេសាងទៅចំពោះអល់ឡោះស៊ុបហានតាឡាហើយរ៉ាសូលឡោះសាឡាឡោះអាឡៃហិសឡាមប្រមានយើងនៅក្នុងហាឌីសថាអ៊ីយ៉ាគុមវលហាសិតមានន័យថាជួយពួកអ្នកប្រុងប្រយ័ត្នអំពីការឈ្នានីសព្រោះប្រសិនបើយើងមានចិត្តនេះនៅក្នុងខ្លួនគឺយើងនឹងមិនស្រឡាញ់ចង់បានល្អឲ្យបងប្អូនរបស់យើងទេទៅរួចទេព្រោះថាចិត្តឈ្នានីសនេះគឺវាតែងចង់ឲ្យអ្នកដទៃគឺមានលក្ខណៈអន់ជាងឬទាបជាងគាត់រហូតអញ្ចឹងយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែសម្អាតចិត្តឲ្យមានលក្ខណៈស្អាតស្អំអល់ឡោះសម្រាប់បានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានថាទិលកដារុលអាខិរះណាជអាលូហាលិលលាឌីណាឡាយូរីឌូនអូលូវមហ្វិលអរឌីវឡាហ្វសាដាវលអាគីបាតលលមុតតាគីនអល់ឡោះប្រាប់ថាឋានសួគ៌របស់អល់ឡោះសម្រាប់ថ្ងៃអាខិរះគឺឋានសួគ៌របស់អល់ឡោះសម្រាប់បានត្រៀមរៀបចំបង្កើតវាបានបង្កើតវាគឺសម្រាប់អ្នកដែលមិនតកបុរអ្នកដែលមានអំណួតចង់ខ្ពស់ជាងគេនៅក្នុងផែនដីហ្នឹងហើយក៏មិនមែនសម្រាប់អ្នកដែលចង់បំផ្លិចបំផ្លាញនៅលើផែនដីហ្នឹងដែរវលអាគីបាតលលមុតតាគីនហើយលទ្ធផលចុងក្រោយគឺសម្រាប់អ្នកដែលកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានូថាឡាអញ្ចឹងពាក់ព័ន្ធនឹងបញ្ហានេះសួរថាប្រសិនបើអ្នកអ៊ីស្លាមគាត់ឃើញបុគ្គលម្នាក់មានប្រការល្អមានអ្វីដែលល្អសួរថាតើគាត់អាចចង់បានល្អដូចអ្នកដទៃបានឬអត់ករណីនេះប្រសិនបើកិច្ចការល្អនឹងពាក់ព័ន្ធនឹងសាសនាពាក់ព័ន្ធអ៊ីស្លាមពាក់ព័ន្ធនឹងប្រការល្អពាក់ព័ន្ធនឹងអាខិរាតរបស់គាត់ករណីនេះការចង់បានល្អដូចអ្នកដទៃមិនបញ្ហានោះទេឧទាហរណ៍បុគ្គលម្នាក់គាត់ឃើញអ្នកដទៃមានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយគាត់សន្តិកោឬអ្នកដតីមានចំណេះដឹងដែលគេផ្សព្វផ្សាយនូវចំណេះដឹងដែលល្អប្រសើរឬអ្នកដតីដែលគាត់បានធ្វើល្អគាត់ឃើញគេធ្វើល្អគាត់ចង់បានល្អដូចគេដែរករណីនេះគឺជារឿងល្អប្រសើរដែលគាត់ចង់បានល្អដូចអ្នកដតីដូចនៅក្នុងហាឌីសរបស់ Sallallahu Alaihi Wasallam បានបញ្ជាក់ប្រាប់ថាអ្នកដែលឃើញអ្នកដតីគាត់សូត្រកូរ៉ានគាត់អាម៉ាល់តាមកូរ៉ានគាត់បង្រៀនអ្នកដតីនៅគម្ពីរកូរ៉ានហើយគាត់ចង់បានល្អដូចអ្នកដតីករណីគឺមិនចាត់ទុកថាជាទង្វើហសាត់ជាទង្វើឈ្នានីសនោះទេអញ្ចឹងកិច្ចការល្អពាក់ព័ន្ធនឹងសាសនាពាក់ព័ន្ធនឹងថ្ងៃអាខិរ៉ាតប្រសិនបើយើងចង់បានល្អដូចអ្នកដតីគឺមិនបញ្ហានោះទេប៉ុន្តែបញ្ហាពាក់ព័ន្ធនឹងប្រការទុនយើកិច្ចការលោកីប្រសិនបើយើងឃើញអ្នកដតីបានល្អជាងយើងចង់បានល្អដូចអ្នកដតីដែរសួរថាតើខុសឬអត់ប្រសិនបើការចង់បានល្អរបស់យើងសម្រាប់ជាមសុបាយក្នុងការអនុវត្តនៅទង្វើល្អទង្វើកុសលទង្វើត្រឹមត្រូវមិនបញ្ហានោះទេប៉ុន្តែប្រសិនបើការចង់បានកិច្ចការទុនយើដូចជាទ្រព្យសម្បត្តិអីផ្សេងៗយកទៅហើយយើងចង់បានដើម្បីបំរើត្រឹមតែផលប្រយោជន៍នៅក្នុងទនីករណីនេះគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមប្រសិនបើយើងយកវាជាជំនួយក្នុងការតអាចទៅជាមួយអល់ឡោះសម្ដាវាជារឿងដែលត្រូវបានគេបង្កប្រើអល់ឡោះសម្ដាបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានហាមឃាត់យើងអំពីការចង់បានប្រការល្អហើយសម្រាប់តែការរស់នៅនៅក្នុងទនីរបស់យើងដល់អល់ឡោះសម្ដាបានបញ្ជាក់ប្រាប់ថាវឡាតតមណូមាហ្វាដលឡាហ៊ូប៊ីហ៊ីបាឌុគុំអាឡាបាមានន័យថាជឿអ្នកគុំមានក្តីប្រាថ្នាចង់បាននៅប្រការ
ល្អខ្លះដែលអល្លោះសម្រាប់បានឲ្យអ្នកដតីអ្នកមនុស្សមួយចំនួនបានល្អជាងមនុស្សមួយចំនួនទៀតអញ្ចឹងប្រសិនបើយើងចង់បានសម្រាប់តែបំរើផលប្រយោជន៍ដូចនេះករណីនេះគឺត្រូវបានហាមគាត់ប៉ុន្តែប្រសិនបើយើងចង់បានវាមកដើម្បីជំនួយឲ្យយើងក្នុងការធ្វើល្អក្នុងការតអត់ក្នុងការសាងទៅវិកសោបផ្សេងៗវាមិនត្រូវបានហាមគាត់នោះទេទុយទៅវិញវាត្រូវបានគេបង្កប់ប្រាអញ្ចឹងសរុបមកវិញថានៅក្នុងហន្តិរបស់យើងគឺជំរុញឲ្យយើងស្រឡាញ់នៅប្រការល្អហើយស្រឡាញ់គ្នាក្នុងរវាងយើងជាអ្នកឥស្លាមរវាងបងប្អូនរបស់យើងហើយបង្ហាញថាអ្នកឥស្លាមគឺជាគ្រួសារតែមួយអ្នកឥស្លាមគឺជាសង្គមតែមួយអ្នកឥស្លាមគឺជាពូជពងតែមួយអញ្ចឹងហាឌីសយើងក៏បានជំរុញឲ្យយើងជាអ្នកឥស្លាមគឺជៀសវាងអំពីការធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃប្រការអាក្រក់ណាដែលយើងមិនចង់ឲ្យអ្នកដទៃធ្វើចំពោះយើងគឺយើងគួរកុំធ្វើប្រការនោះទៅចំពោះអ្នកដទៃហើយហាឌីសយើងគឺជំរុញយើងឲ្យមានការអោនលំទោនកុំចង់ខ្ពស់កុំចង់ក្រអឺតក្រទមកុំចង់មើលស្រាលអ្នកដទៃហើយអ្នកឥស្លាមគឺជាធម្មតាតែងតែអ្វីដែលគាត់ចង់បានល្អសម្រាប់ខ្លួនឯងគឺគាត់សប្បាយរីករាយប្រសិនបើអ្នកដទៃទទួលបានដូចគាត់ហើយរាល់ប្រការអាក្រក់ដែលគាត់មិនចង់ប៉ះពាល់គាត់ក៏ចង់ឲ្យអ្នកដទៃគឺជៀសវាងពីប្រការអាក្រក់នោះដែរហើយសល្លោះអាឡាណាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវ៉ាសហ្វីអិចម៉ៃ